នៅក្នុងន័យនេះរីរដ្ឋាភិបាលច្រើនតែដាច់ហើយបានយកចិត្តទុកដាក់ជាប្រចាំនៅក្នុងការបង្កលទ្ធភាពឲ្យប្រជាជនមានលទ្ធភាពនៅក្នុងការទទួលសេវាលទ្ធភាពទី1គឺការពង្រីកសេវាសុខាភិបាលតាមរយៈការជំរុញសេវាសុខាភិបាលទៅមូលដ្ឋានការកសាងប៉ុស្តិ៍សុខភាពការកសាងមណ្ឌលសុខភាពពេទ្យបង្អែកស្រុកដែលយើងពង្រីកជាប្រចាំបូកផ្សំជាមួយនឹងការកសាងពង្រឹងហេដ្ឋារចនាសម្ព័ន្ធតភ្ជាប់នេះគឺជាកិច្ចការសំខាន់ខ្ញុំទៅច្រើនកន្លែងក៏បានជួបប្រជាពលរដ្ឋជាពិសេសនៅចុងកាត់ព័ន្ធជួបខ្ញុំចុះពីពុទ្ធសួរថាពីមុនយ៉ាងពេចក្រែខ្លះគាត់ថាបើអ្នកជំងឺសំបីតាអ្នកត្រូវឆ្លងទលេទៅពេលខ្លះគឺត្រូវធ្វើដំណើររាប់ម៉ោងផ្លូវអលក្ខផ្លូវអត់ទៅដល់ឆ្លងទឹកឥឡូវយើងពង្រីកបានជួយច្រើនសូត្រាការកាត់បន្ថយអត្រានៃការស្លាប់ដោយសារមេដាទីរុនៅចំពោះមេដាទីរុនេះមកផ្នែកគឺការជំរុញនិងបង្កើនសមត្ថភាពនិងគុណភាពការអប់សុខាភិបាលទៅមូលដ្ឋានយើងនៅអង្គុយទីនេះនៅក្នុងរាជធានីភ្នំពេញប្រហែលជាមិនសូវបារម្ភទេព្រោះអីមាន clinic ច្រើនមានពេទ្យច្រើនប៉ុន្តែបើយើងទៅខេត្តទៅស្រុកដែលឆ្ងាយនឹងហើយកាន់តែមានតម្លៃហើយរាប់ឆ្នាំមកយើងបានពង្រីកបន្ថែមហើយយើងពង្រឹងគុណភាពជាមួយគ្នាធ្វើយ៉ាងណាដើម្បីឲ្យវិសាលភាពគ្រប់ដណ្ដប់ព្រោះបើយើងធ្វើច្រើនតែនៅទីប្រជុំជូនប្រជាពលរដ្ឋយើងដល់7លាននាក់មិនអាចទទួលផលនេះទេនេះហើយគឺជាការកិតកំនិងការជំរុញហើយរីរដ្ឋាភិបាលអាណត្តិទី7នេះក៏យើងបន្តពង្រឹងបន្ថែមទៀតយើងអភិវឌ្ឍតាមអភិក្រម2ខ្ញុំតបបានលើកទៅក្នុងពិធីបូកសរុបក្រសួងសុខាភិបាលអភិក្រមទី1គឺពីលើចុះក្រោម top down គឺការធ្វើទំនើបកម្មនិងពិពិតកម្មនៃសេវាឲ្យកាន់តែទំនើបអភិក្រមទី2គឺពីក្រោមឡើងពង្រឹងសេវាជាមូលដ្ឋានចាប់ផ្ដើមពីមណ្ឌលសុខភាពនិងពេទ្យបង្អែកស្រុក